របាយការណ៍ឆ្កែដែលបាត់មិនត្រូវជាមួយនឹងក្រុមដែលត្រូវចាក់ថ្នាំសាកឆែកមើលឲ្យបន្តិចទៅបានហើយនៅមានអីទៀតទេអស់ហើយថ្ងៃនេះ8ក្បាលប្រយ័ត្នផងប្រយ័ត្នបន្តិចទៅថ្នមដឹងហើយមិនព្រមស្ងៀមសោះថ្ងៃនេះវាបានស៊ីចំណីហើយនៅគ្រូប៉ែតនៅទីនេះក៏ល្អហើយម្សិលមិញនេះប៉ូលីសទៅកម្ចាត់ពួកជួញថ្នាំវាត្រូវប៉ូលីសបាញ់ព្រោះខាំប៉ូលីសជួយមើលបន្តិចទៅគ្រូប៉ែតប្រយ័ត្នផងណាឆ្កែនេះវាឈួតចេញឈាមហើយមិនព្រមស្ងៀមមើលទៅបុកចង់ធ្លីទ្រង់ទៅហើយឈាមច្រើនណាស់យកទៅបន្ទប់វាកាន់តែណាហ៊ានយកទៅចិញ្ចឹមទៅខ្ញុំថាជួយវាទៅខាលពេលអត់អំពើអីអូយយើងជួយអ្នកគ្មានកម្លាំងនឹកទ្រង់ឆ្កែហើយពូកែតែនិយាយបង្ហាញលុយប៉ុនមែនគួរចាក់ថ្នាំឯងដែរទេឯងលឺដែរទេណែមិនមែនគ្រប់គ្នារៀនបានខ្ពស់សិតតែបានធ្វើពេទ្យទេណាពួកយើងវាតូចទៀតឆាប់យកវាទៅគ្រូពេទ្យបញ្ញាប់ជួយឆ្កែនៅចាំឲ្យទៀតស្រួលបួលទៅមកឯងបាក់ឆ្កែក៏ហីទៅកុំឲ្យតែឆ្កែឈឺឲ្យសោះណាហើយស្ដាប់បានដែរទេឲ្យឆាប់ឡើងទៅអាការៈធ្ងន់ធ្ងរណានៅក៏មានរបួសថ្មីនឹងចាស់មានអ្នកទាញរោមនៅក៏វាតតដាច់មានរបួសនៅជើងហើយនឹងពោះมันគួរតែជារបួសពីអបដិហេតុគួរតែត្រូវធ្វើបាបសំណាងដែលក្របកំភ្លើងអត់ត្រូវឆ្អឹងជំនីគ្រាន់តែត្រូវម្ដុំសរសៃឈាមខ្ញុំខត់ឈាមនឹងដេរបួសហើយពេលនេះចាំតែថ្នាំស្ពឹកសាបអញ្ចឹងខ្ញុំជួយឯងថាថ្នាំមិនទាន់អស់ចំហាយវាចម្លែកណាស់ប្រហែលមកពីធ្លាប់ត្រូវធ្វើបាបទើបវាខ្លាចមនុស្សណាស់ឆ្កែនេះកាចណាស់បំផ្លាញចោលទៅមិនសមនឹងយកទៅចិញ្ចឹមជួយទៅក៏ប៉ុណ្ណឹងពេលនេះវាទើបតែជាមួយឆ្នាំគួរតែត្រូវធ្វើបាបតែមួយខែពីរនៅមានឱកាសជួយវាកែខ្លួននាងដឹងថាយើងមានថវិកាកំណត់ណាមិនបាននិយាយទេខ្ញុំដឹងថាឆ្កែដែលគ្មានអ្នកយកទៅចិញ្ចឹមវាយ៉ាងម៉េចខ្ញុំចាក់ថ្នាំ8ក្បាលពីព្រឹកលោកគិតថាខ្ញុំមិនដឹងពីស្ថានភាពរបស់យើងទេណែចង់បានអីអាយ៉ាខ្ញុំរមាស់គូនប៉ុន្តែអេសវាមិនបានក៏ឲ្យពេទ្យ
ជួយទៅ ហើយណែសៀមទៅខ្ញុំបានយកផ្លែផមកញ៉ាំទៅតើនៅស្រស់ញ៉ាំទៅទៅនេះថាបាត់រមាស់តែទៅ ខ្ញុំមិនយល់ទេបាញ់វាចិត្តបកោយតែមិនងាប់ហើយមិនក៏ឯងមិនជួយសងសឹកឲ្យខ្ញុំផងទៅបាញ់វាឲ្យវាងាប់ឲ្យវាចាប់រឿងតែម្ដងទៅ ដោះលែងឆ្កែនឹងទៅឯងដឹងទេថាវាឈ្មោះផ្លាធើ យ៉ាងហោចណាស់ខ្ញុំក៏ទាញរោមវាដាច់មិនចឹងមុខជាចាញ់វាហើយ ចង់រករឿងទៅរករឿងលោកនេះប៉ាវទៅគាត់ថាធ្វើមកជើងទំលេងសម្បុកគ្រឿងញៀនបានតែចាប់គ្មានបានម្នាក់ពិសោធន៍មិនបានថាសាភីរត់ទៅជាមួយថ្នាំគាត់ថាពួកជើងសម្រាប់ទៀត អើយណែឯងអូយឯងក៏ឃើញដែរយើងលះបងប៉ុណ្ណាទៅមើលខ្ញុំទៅខ្ញុំព្រមដាក់ទុនឈឺខ្លួនដើម្បីការងារនេះ មិនឲ្យសម្រាប់បានចាំម៉េចនឹងឲ្យសៀមតិចដាច់ភ្នែកទៅ មែននេះជួយថតរូបថតគូតខ្ញុំតិច ឡប់មែនគូតស្វិតអញ្ចឹងថតធ្វើអី ខ្ញុំនឹងឡប់ឲ្យសុំពេទ្យអីយ៉ាងម៉េច ហើយឯងជុករូបគូតសម័យរបស់ឯងទៅធ្វើអ្វីដែរទៅ ឯងឃើញខ្ញុំអត់ទៅហើយនៅពេលហាត់នោះខ្ញុំថតរូបខ្លួនឯងហើយតែវាមិនថ្នឹកស្ដាប់ណាបើឯងមិនថតឲ្យខ្ញុំទេនោះខ្ញុំនឹងលួចថតពេលដែលឯងគូតទឹក ហើយថតក៏បានដែរកើតប្រពេឆ្កែឲ្យខ្ញុំ សំទោខ្ញុំចង់ដឹងថាប៉ូលីសដែលត្រូវឆ្កែខំនៅក្រែណាដែរ ចាក្រែទី 8 អរគុណ វានឹងផ្លែអត់ណោះ របួសអត់ជ្រៅខ្លាំងទេមិនមែនរបួសខំដាច់ផង អញ្ចឹងបញ្ជាក់ថានាងចិនណាមើលគូតខ្ញុំធ្វើអី ឃើញលោកកង្វល់រឿងរបួសមានផ្លែទើបខ្ញុំប្រាប់ថាកុំបារម្ភវាពិតជាផ្លែហើយ នាងជាកលែននៅថាយិកាវិញផ្លូវហ៎ ខ្ញុំចង់មកសួរលោករឿងហាត់ការនៅសាន់ស៊ុយ តាមពិតនាងមកពីតំបន់សានស៊ុយមកអង្គុយចុះអីអូយ ហើយចាលោកមិនក៏មានរបួស ខ្ញុំនឹងដៃគូបានដំណឹងពីបណ្ដាញរឿងមើយជីនតាំងរហស្សនាមសាភីយើងតាមវាដល់សានស៊ុយវាទៅយកថ្នាំពីអាក្លារខិនរួចហើយយកថ្នាំត្រៀមកិច្ចខ្លួនហើយខ្ញុំយកកំភ្លើងត្រៀមចាំចាប់វាតែម្ដង ហើយឆ្កែក៏ហក់ចូលមក មិនតដល់ទេអាក្លារខិនគឺមិនព្រមឲ្យចាប់ទើបខ្ញុំបាញ់ទៅលើមួយគ្រាប់ហើយ ហើយឆ្កែក៏ហក់ចូលមក មិនតដល់ទេរៀបដាក់ក្នុងអាក្លារខិនហើយវាក៏ហៅ Blatter ហើយឆ្កែក៏ហក់ចូលមក មែន ព្រោះពេលហ្នឹងលោកធ្វើបាបម្ចាស់របស់វា ធ្វើបាបស្ដាប់ណាខ្ញុំម្នាក់ឯងប្រាប់ឲ្យពួកវា4នាក់នៅឲ្យស្ងៀមហើយចាំឲ្យខ្ញុំចាប់ហ៎ លោកធ្វើអីឲ្យម្ចាស់ឆ្កែហ្នឹងហើយវាស្រេចឮទេ ជប់សិននាងមកព្រោះទៅរឿងអាក្លារខិនឬក៏រឿងអាឆ្កែហេតុអីបានជាសួរតែពីឆ្កែមិនសួររឿងខ្ញុំខ្លះទេនេះខ្ញុំទៅឆ្កែខំនេះត្រូវចាក់ថ្នាំត្រង់ផ្ចិតមិនសួរខ្លះទេអី ទី1វ៉ាក់សាំងឆ្កែឆ្កួតត្រូវចាក់សាច់ដុំមិនមែនជុំវិញផ្ចិតដូចដែលគេនិយាយទេទី2ហុងកុងជួបជំងឺឆ្កែឆ្កួតលើកចុងក្រោយឆ្នាំ1980ទី3មណ្ឌលរបស់ខ្ញុំមើលថាឆ្កែដែលខំលោកខ្ញុំសង្កេតអាការៈបឋមវាគ្មានជំងឺខ្ញុំចាំមើល7ថ្ងៃទៀត នាងធ្វើការឲ្យ LSCD នាងខ្លាចជាប៉ូលីសហើយមើលគូតខ្ញុំហ៎ ខ្ញុំមិនដែលនិយាយថាខ្ញុំជាប៉ូលីសរឿងហ្នឹងលោកគិតតែខ្លួនឯងទេលោកព្យាយាមចាត់ប្រកាន់ខ្ញុំហើយបន្តខ្ញុំដើម្បីលាក់បាំងរឿងដែលលោកប្រហែសខ្លួនឯង មកវិញភ្លាមនាងមកវិញមិនស្អីគេ ឆាប់តាមស្រីម្នាក់អាវខៀវហ្នឹងទៅគេឃើញគូតរបស់ខ្ញុំដែលឯងថតឲ្យមិញ ណែឈប់លោកជាអ្នកណារាក់ធាក់ខំមនុស្សហើយ ចង្រៃមិត្តភក្តិទុរយុអាចគិតទៅណា លោកនាយខ្ញុំទៅរកប៉ូលីសដែលត្រូវ Brother ខំរឿងគឺដែល Brother ខំប៉ូលីសព្រោះម្ចាស់វាបញ្ជាឲ្យធ្វើដែលវាខំព្រោះម្ចាស់របស់វាត្រូវប៉ូលីសធ្វើបាបម្យ៉ាងទៀតខ្ញុំឃើញរបួសខំនៅកូនប៉ូលីសហើយ គេឲ្យនឹងមើល រឿងហ្នឹងកុំគិតអីខ្ញុំសឹមមិនឆ្លើយ បាន
ខ្ញុំមើលរបួសរបស់គេហើយវាមិនធ្ងន់ធ្ងរមិនជារបួសធ្ងន់ដៃរហែកទេបញ្ជាក់ថាវាគ្រាន់តែគម្រាមប៉ូលីសបាទប៊្រាដឺតាំងចិត្តខំគេពិតមែននោះខ្ញុំថារបួសរបស់គេដាច់ខ្លាំងជាងនេះម្យ៉ាងទៀតឆ្កែបែងចែកមនុស្សល្អនិងមនុស្សអាក្រក់មិនបានអ្នកណាធ្វើបាបម្ចាស់ជាមនុស្សអាក្រក់តាមដែលខ្ញុំសង្កេតមើលខ្ញុំជឿថាប៊្រាដឺគ្មានចរិតកាយសាហាវទេវាគ្រាន់តែជាឆ្កែដែលស្មោះត្រង់ជាមួយនឹងម្ចាស់តែទោះជាយ៉ាងណាក៏វាធ្លាប់ខំមនុស្សវាបន្ថយពេកហើយនឹងឲ្យគេយកវាទៅចិញ្ចឹមយើងយកឆ្កែអនាថាច្រើនក្បាលមកមើលថែគ្មានថវិកាគ្រប់គ្រាន់នឹងមើលថែវាគ្រប់ក្បាលបើរកម្ចាស់ឲ្យពួកវាមិនបានយើងនឹងជួបបញ្ហាដដែលទៀតចង់អត់មានដង្ហើមដកអានាងគួរទៅយល់ដល់មើលរំការងារដែលរបួសទៅទិញបាយពេលព្រឹកឲ្យញ៉ាំរព្រឹកមិនគួរចិត្តខ្មៅទេខ្ញុំសុំញ៉ាំហើយអើយឲ្យវិញមកកុំប្រាហឹងសាមើលអូគួរឆ្ងាញ់បែបនេះញ៉ាំឲ្យស្អាតម្ដងមើលឲ្យវិញមកកុំញ៉ាំអីកុំញ៉ាំនោះឲ្យលឿននៅនោះអាលៀនគេធ្វើបាបខ្ញុំទៀតហើយគេគ្រាន់តែធ្វើលេងទេជប់លេងបានទេមេថ្មីចូលមកឃើញពួកឯងពេលនេះសយទាំងអស់គ្នាណាមេថ្មីយើងគឺម្ដាមជាងមកពីកៅលុនភៀកខាងលិចមែនហើយអាយដលរបស់ឯងនឹងជួយអបផងណាល្អណាស់ដឹងទីថាខ្ញុំចង់ធ្វើការជាមួយនាងតាំងពីចូលប៉ូលីសម្លេះនៅទីបំផុតក្តីសម័យរបស់ខ្ញុំខ្លាចជាការពិតខ្ញុំបានធ្វើការជាមួយនឹងអាយដលខ្ញុំហើយណែឯងដឹងទេគេនិយាយថានាងជារឿងដំណាលដែលមានជីវិតនាងមានរហស្សនាមថាម្ចាស់ម៉ែកងស៊ើបអង្កេតមិនមែនមកពីនាងមើលថែកូនចៅដូចម៉ែទេតែវាមកពីនាងធ្វើការគ្រប់យ៉ាងនៅក្នុងអង្គភាពក្តីដែលល្បីបំផុតគឺពេលនាងនៅក្នុងកងបង្ក្រាបនាងបានបន្លំខ្លួនចូលទៅក្នុងក្រុមសោភានីហៃសូឈប់សិនគាត់បន្លំខ្លួនជាសោភានីពេលអាយុ50ហ្នឹងទៅរួចឈួតទេអីវា30ឆ្នាំមកហើយខ្ញុំមិនដឹងល្បិតនោះទេមើលរូបភាពនេះទៅពេលដែលមកដាំនៅកមុំស្អាតអស់ស្ទះបែបនេះចុះដើម្បីចាប់ខ្លួនបលាំងកាសនាងពាក់ស្បែកជើងកែងចោត3នីវរត់តាមថែមទាំងរត់អស់3-4អគារថែមទៀតផងហើយមិនក៏គាត់មិនដោះស្បែកជើងខ្ញុំក៏មិនដឹងដែរតែនាងរត់ទៅតាមទាល់តែទាន់ហើយក៏ចាប់វាបានពេលនាងនៅអង្គភាពឧក្រិដ្ឋកម្មឈប់ភ្លាមនាងធ្លាប់ជុំកំភ្លើងមួយទល់នឹងមួយជាមួយនឹងមេក្រុមម៉ាហ្វៀនៅលើដំបូលអគារឈរភ្ជុំគ្នារាប់សិបម៉ោងពេលអាម៉ាស៊ីនឹងភាំងតែបន្តិចនាងក៏កេះកៃបញ្ជូនគេទៅស្រុកដើមសាងគុណសម្បត្តិធំតែពេលនាងនៅ CIB នាងក៏ជាដៃឯកកំភ្លើងដែរគេនិយាយថាវិធីតាមដានរបស់នាងអែមជាងនិនចាទៅទៀតបានដាក់គោលដៅរួចហើយពេលនាងនៅអង្គភាពប៉ូលីសមានរឿងនិយាយថាថ្ងៃមួយមានពួកក្រុមក្មេងស្ទាវរករឿងគ្នាហើយកំពុងតែធ្វើសង្គ្រាមធំប៉ូលីសដែនដីក៏ទប់បញ្ជាប់ហើយប៉ូលីសស្រីក៏ផុសចេញមកនៅចំពោះមុខគ្រប់គ្នាជាមួយនឹងឆ្កែប៉ូលីសហើយពេលនោះនាងក៏បានដឹកឆ្កែប៉ូលីសមកដោយអង្គអាចក្លាហានបំផុតខ្ញុំដឹងឆ្កែនឹងមានរហស្សនាមថាបិសាចឬគេថាវាកាចណាស់គ្មានអ្នកណាក្នុងអង្គភាពបង្ក្រាបវាបានទេមានតែម្ដាមម្នាក់ដែលចាត់ការវាបានដាក់អាវុធឲ្យអស់កុំចាំឲ្យលែងឆ្កែស្មានតែពួកយើងខ្លាចហើយឆ្កែនៅក្នុងដំណើរសម្រស់របស់បិសាចទៅគ្រាន់តែប្រឡែងឆ្កែភ្លាមឈាមក៏សោចបាច់សាច់ពីពេញទាំងអស់មិនថាអ្នកណាក៏មិនអាចរត់រួចគ្មានអ្នកណាធ្វើបានដូចឆ្កែដៃគូនោះទេណាគាត់មានរស្មីម្យ៉ាងដែលធ្វើឲ្យឆ្កែបិសាចនឹងស្ដាប់សម្ដីគាត់ខ្ញុំក៏ចង់ជួបគាត់ណាស់ដែរ
ប្រយ័ត្នមកទៅ លើថាគាត់តាំងតែនឹងខ្លួនឯងនឹងកូនចៅក្នុងធីមណាបើឲ្យឯងពាក់ស្បែកជើងកែងខ្ពស់ដេញចាប់ជនល្មើសឯងប្រហែលជាបដូរចិន បើគាត់ឲ្យខ្ញុំធ្វើអ្វីខ្ញុំក៏ធ្វើគាត់ធ្វើបែបនេះនៅកន្លែងណាក៏សាងគុណសម្បត្តិលេចធ្លោដែរខ្ញុំថាមុខជាមិនមែនមកពីសំឡាងជួយទេឬក៏ឯងចង់ធ្វើការជាមួយលោកនាយប៉ាវ វានៅមានរឿងច្រើនទៀតដែលឯងមិនទាន់ដឹងអ្នកដែលធ្វើការជាមួយនាងគេបាននិយាយថាកូនចៅណាមានស្នេហាត្រូវបែកគ្នាគូណាឆ្លោះគ្នាត្រូវលែងលះគ្នា វ៉ាន់ឈិនដោយបំណងល្អណាស់ខ្ញុំថាមកពីម៉ាដាមលេងស្វាមីចង់ដឹងសួរគាត់មើលទៅ អាលៀនហើយយើងពីរនាក់គិតយ៉ាងម៉េចខ្ញុំមិនចង់ដើរតាមដានម៉ាដាមទេ ណែអូវ៉ាន់ឈិនពួកជាងពីរនាក់មិនមែនជាគូស្នេហ៍ទេ ចង់ជួបម្ដាមដែរទេស្អីទំនេរណាស់មែនទេនាំគ្នាយករឿងម្ដាមមកនិយាយឲ្យផ្អាកការងារទាំងអស់គ្នាដឹង សូម សុំ ទោ ទោ ស សូមទោសផងខ្ញុំបដៅពួកគេមិនបានល្អជាកំហុសខ្ញុំ មិញលោកសាច់លើកបំផុតមែនទេ បាទម្ដាម ល្អណាស់ហ៊ានទទួលស្គាល់ការពិតខ្ញុំចូលចិត្តភាពក្លាហានរបស់ឯងខ្ញុំទៅផ្លាស់មួយថ្ងៃដំបូងមិនចម្លែកទេដល់គ្រប់គ្នាចង់ដឹងរឿងរបស់ខ្ញុំមិនប៉ះពាល់ដល់ការងារខ្ញុំក៏មិនយករឿងតូចមកទុកនៅក្នុងចិត្តមិនថាមេណាក៏ត្រូវកូនចៅខ្លួនឯងនិយាយដើមតែទាំងអស់នឹងខ្ញុំថាលោកនេតប៉ៅក៏មកជានិយាយដើមខ្ញុំពីក្រោយលើមកថាលោកមានរបួសតែប្រញាប់មកធ្វើការបញ្ជាក់ថាលោកមានភាពទទួលខុសត្រូវហើយស្រឡាញ់ការធ្វើការពងមួយនេះជារបស់អនុស្សាវរីយ៍របស់ខ្ញុំពេលជាប៉ូលីសជើងទឹកខ្ញុំសូមប្រគល់ឲ្យលោកយកទៅប្រើពេលធ្វើការក៏បានដែរ អរគុណណា នេះប្រធានប៉ូលីសសារព័ត៌មានលេចធ្លោដើម្បីតបស្នងគុណសម្បត្តិរបស់លោកខ្ញុំនឹងបញ្ជូនឈ្មោះលោកទៅតារាលេចធ្លោនៅខែនេះ ម៉ាដាមគិតឲ្យច្បាស់សិនគេក្លាហានពិតមែនតែគេចូលចិត្តជំទាស់នឹងបញ្ជា មុននឹងខ្ញុំមកខ្ញុំមើលប្រវត្តិគ្រប់គ្នាអស់ហើយគេអាចមានធ្វើអ្វីចិត្តឯងខ្លះតាមទម្លាប់មនុស្សកំឡោះកាលខ្ញុំនៅកំមុំក៏ធ្លាប់លោតពីលើស្ពានចូលសមុទ្រសំណាងដែលពេលហ្នឹងមេរបស់ខ្ញុំតាមផ្ដល់ការណែនាំតើតែខ្ញុំជួបផ្លូវដែរដែលត្រឹមត្រូវបើពួកគេគ្រប់គ្នាសុទ្ធតែមានសមត្ថភាពគួរជួយពួកគេមិនមែនជួយលោកគ្រប់គ្នាខិតខំណា បាទ ចា ម៉ាដាម តាម ម្ដាមមកពីកៅចិនលុនម្ចាស់ម៉ែកងសឹបអង្កេតទៅដឹងមកពីណាមកចេះតែនិយាយដឹង ហើយយ៉ាគេនិយាយអញ្ចឹង មិនហើយជួនកាលជឿមិនបានទាំងអស់ទេជួយអបផងណាតារាលេចធ្លោ តារាលេចធ្លោ មានរឿងអី ខ្ញុំចូលទៅបោសសម្អាតតែវាព្រោះខ្ញុំមិនឈប់សោះត្មងហើយចង់រកអានខ្ញុំចិត្តផងចំណីក៏មិនព្រមស៊ីទៀតទាល់កំណត់ហើយ បើឯងត្រូវធ្វើបាបដូចវាមុខជាមិនខុសគ្នាទេឆ្កែក៏ដូចជាមនុស្សយើងត្រូវជួយធ្វើឲ្យវាវិលទៅជឿលើមនុស្សម្ដងទៀតឲ្យបានដំណាក់កាលទី1បើវាមិនចូលមកសេចចំណីសាក់ទៅឲ្យឆ្ងាយពីវាទុកពេលឲ្យវាទម្លាប់សិនរក្សាចម្ងាយ ដំណាក់កាលទី2ការប្រឈមមុខត្រង់ៗអាចធ្វើឲ្យវាខ្លាចដូច្នេះបើមិនមើលមុខវាគឺល្អជាងហើយក៏មើលមុខរបស់វា
ដំណាក់កាលទី3ពេលណាវាព្រមឲ្យចូលក្បែរសាក់ទុកឲ្យវាមករកយើងខ្លួនឯងប៉ុន្តែត្រូវទុកឲ្យវាសម្រេចចិត្តថាវាព្រមចូលមករកយើងដែរទេកុំបង្ខំវាឲ្យសោះខ្ញុំថាវាមិនតន់ទុកចិត្តទេ អញ្ចឹងសូមអានត្រង់យ៉ាងម៉េចបាន អត់ធ្មត់សិនទេវាមកជាទៅត្រូវអីច្រើនត្រូវប្រើពេលទិញចិត្តវាតែបើយើងអត់ធ្មត់បានវានឹងដឹងខ្លួនឯងថាពួកយើងបំណងល្អជាមួយវា សំណាងឲ្យដែលជួយទានខ្ញុំរឿងជប់លៀងលើទូកខ្ញុំពេលនឹងភ្លេចបាត់ទៅហើយខ្ញុំមិនញ៉ាំការ៉េមទេតែគេថាភរិយាលោកថត់ដូចជ្រូកអូខេបាយបាយ អូយស្លាប់ហើយរទេះនាងអីអូខ្ញុំស្មានថាជារទេះរុញរបស់ហាងខ្ញុំមិនទាន់ថាជារបស់ខ្ញុំទេបាននាងក៏ថាជារទេះរបស់ហាងពិតមែនហើយខ្ញុំនិយាយថាមិនមែនរបស់ខ្ញុំមិនក៏នាងយកមកដាក់កន្លែងដើមនាងមកជាមិនខ្វល់បានខ្ញុំមិនងាកមកឃើញនាងមែនទេខ្ញុំមានសិទ្ធិហ្នឹងគិតថាជារទេះរបស់បុគ្គលិកឬគិតថាជារទេះរបស់នាងក៏បានដែរមិនអញ្ចឹងទេព្រោះបែបនេះទើបនាងគិតថាសិទ្ធិធំនិងសិទ្ធិខ្នាតកណ្ដាលនាងក៏យកវាដាក់ឆ្លាស់គ្នានាងមកជាគិតថាខ្ញុំដាក់នំនៅទូក្លាសេនាងក៏យកការ៉េមទៅដាក់ហើយមកប្រាប់ថាគិតថារទេះខ្ញុំជារបស់បុគ្គលិកខ្ញុំគួរតែជឿអីនាងគឺជាមនុស្សល្ងងឬគិតថាខ្ញុំល្ងងតែនាងមិនស្គាល់ខ្ញុំមកជាមិនគិតថាខ្ញុំល្ងងលើកលែងតែនាងល្ងងតតែគិតថាអ្នកដទៃល្ងងដូចជានាងបើនាងគិតខ្លួនឯងល្ងងមិនក៏ហ៊ានមកកុហកខ្ញុំទៀតសរុបទៅគឺនាងល្ងងតតែគិតថាអ្នកដទៃល្ងងជាងនាងយ៉ាងម៉េចហ្នឹងហើយរវល់តែធ្វើស្អីមិញគេរករឿងខ្ញុំណាឃើញដែរទេគេបែបនឹងឯង ស្គាល់អី ហើយទៅណាឈប់ធ្វើបានដល់ទៅមកអីមិនដែលបដៅទេ ប្រាប់ថាគុំនិយាយពីម្នាក់ហ្នឹង នរណាធ្វើស្អីឯងខឹងទៅនិយាយមកឯងមិនដែលនិយាយពីម៉ាក់ទេឯងដឹងទេខ្ញុំគិតថាឯងក៏ព្រា ប្រាប់ថាគុំនិយាយក ុំដំឡើងសម្លេងដាក់ខ្ញុំបានទេ ហើយចង់ដឹងថាពេលនេះប៉ាយ៉ាងម៉េចដែរ កុំនិយាយពីអាម៉ាស៊ីនហ្នឹង ឃើញទេបងគ្មានសិទ្ធិមកថាស្វាមីខ្ញុំទេ មែនគ្រប់គ្នាមានរឿងខ្លះដែលមិនចង់រំលឹកកុំថាកុំបង្ខំគ្នាអីណា បងស្ដាប់ខ្ញុំណាខ្ញុំមិនចង់និយាយរឿងប៉ារឿងបងស្រីខ្ញុំហើយនឹងរឿងម៉ាក់ខ្ញុំដែរ ខ្ញុំក៏មិនចង់រវល់ដែរតែឯងរៀបការជាមួយប្អូនស្រីខ្ញុំទាំងខ្ញុំមិនដែលជួបក្រុមគ្រួសារឯងទេបើពួកឯងមិនលបការផ្លេចបន្ទល់ទេខ្ញុំមិនព្រមឲ្យការនោះទេ ក្រែងបងថាបងឆែកប្រវត្តិគេរួចហើយបងព្រមព្រង អូសរុបទៅបងឆែកខ្ញុំហើយក្រែងបងជាប៉ូលីសហ៎ជាប៉ូលីសមិនចេះគ្រប់សិទ្ធិគេទេហ៎ឬមួយបងមិនខ្លាចជាប្អូនថ្លៃមែនទេ
ថ្ងៃនេះខ្ញុំថាគេឆាប់មួម៉ៅណាស់តាំងពីមកពីធ្វើការ មែនហើយគេមិនប៉ះ barbecue សាច់ជ្រូកសោះ ដឹងស្អីខ្លះ រឿងគេអត់ដឹងទេ ជាស្ដីក្រុមគ្រួសារជនជាប់ការសង្ស័យទាល់តែធ្វើឲ្យជនជាប់ការសង្ស័យបែកសើគ្រប់គ្រងខ្លួនឯងមិនបានប្រើពាក្យនេះណាអ៊ំពាក្យជេរភាសាអង់គ្លេសថាម៉េចទៅ រឿងប៉ុណ្ណឹងសោះចាំសួរដែរចាំតិចខ្ញុំសួរ translation ខ្ញុំក៏ប្រើដែរហើយវ៉ាន់ចិនតណាទៅភាសាអង់គ្លេសគេបកកែខ្លាំងណាស់ ពិតមែនណាខ្ញុំជាមនុស្សល្អពិតមែនខ្ញុំមិនគួរស្លាប់តាមចិញ្ចាមថ្នល់ខ្ញុំមិនគួរត្រូវគេសម្លាប់លោកត្រូវជួយខ្ញុំអី ណែ ទៅ អាជើងល្អឯងក៏មកហើយឯងបោកប្អូនស្រីរបស់ខ្ញុំ មែនហើយខ្ញុំបោកនាងពិតមែនចាប់ខ្ញុំទៅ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  តិចឥឡូវហ្នឹងគិតថាខ្ញុំនេះភ្លើហើយ ចាប់ទៅចាប់ទៅ ឯងចង់ឲ្យចាប់មែនទេ ចាប់ទៅចាប់ទៅ គិតពីបងប្រុសខ្លួនឯងគិតថាខ្ញុំនេះល្ងងអីប្រាប់វាទៅ ប្រាប់ឲ្យចាប់អ្នកណាផ្ដេសផ្ដាស់គឺអត់បានទេសាភិចង់បានបញ្ជីឈ្មោះក្រុមលក់ថ្នាំពេលនេះទើបត្រូវពួកក្រុមលក់ថ្នាំតាមរកពេញទីក្រុងគេរត់បាត់ហើយមុខជើងមិនងាយមកវិញឆាប់ទេ មិនពិតទេមិនខ្ញុំត្រូវជឿខ្ញុំមិនភ្លើទេណាខ្ញុំស្គាល់ប៉ូលីសដែរយកខ្ញុំធ្វើនុយបញ្ឆោតឲ្យបងខ្ញុំចេញមកស្ដាប់ខ្ញុំឲ្យច្បាស់ទៅជាច្រើនឆ្នាំកន្លងមកនេះខ្ញុំធ្វើជាបណ្ដាញជួយឯងរហូតមកខ្ញុំស្មោះត្រង់ជាមួយឯងខ្លាំងណាស់ហើយមើលឯងធ្វើដាក់ខ្ញុំទៅបានបើពួកឯងដេញខ្ញុំចេញទៅក៏ដូចជាបង្ខំឲ្យខ្ញុំធ្វើខុស ឯងថាយ៉ាងម៉េចដែរខ្ញុំបង្ខំឯងចឹងអីដឹងទេថាខ្ញុំនឹកខឹងឯងនៅឡើយទេឲ្យបងឯងរត់បាត់កុំធ្វើខ្ញុំក្តៅឲ្យសោះខ្ញុំនឹងដាក់ឯងមួយគ្រាប់ ណែកុំអីកុំឆេឆាវអីកុំឆេឆាវអីកុំឆេឆាវអីមកនេះទេណាកុំអីឯងមើលទៅបើវាឈួតខ្ញុំជួយអត់បានទេ កុំធ្វើឲ្យខ្ញុំក្តៅណា ចាប់ទៅចាប់ពួកឯងធ្វើស្អីហ្នឹងខ្ញុំជាប៉ូលីសអ្វីក៏មិនចាប់ខ្ញុំដាក់គុកទៅ15នាទីទៀតបាល់ចាប់ផ្ដើមទាត់ហើយណា យើងមកជាមិនបញ្ញាប់បើសិនចែងធ្វើរបាយការណ៍រួចលឿនជាងនេះ មានន័យទៀត ឆាប់មកជួយខ្ញុំផងបងខ្ញុំរកសម្រាប់ខ្ញុំហើយខ្ញុំពួននៅក្នុងបន្ទប់ទឹកឆាប់មកជួយខ្ញុំផងមកឆាប់មកជួយខ្ញុំ បងប្រុសឯងណៃណា បន្ទប់ទឹកស្ពានថៅឆាវជួយខ្ញុំផងទៅ បាត់ អាសាភីចាប់យុទ្ធប័ណ្ណហើយ យ៉ាងមិនទៅឲ្យលោកប៉ូលីសហ៎ចាប់ខ្យល់ទៀតហើយមែនទេគ្រាន់តែខ្ញុំប្រាប់ភ្លាមឆាប់បោកផ្លែតពួកឯងនៅទុកខ្ញុំជីវិតមែនដែរទៀតសំណាងដែលខ្ញុំស្គាល់ពួកឯងពិតជាបុណ្យខ្ញុំណាស់ពិតមែនណា ឯងក៏ហប់ពួកយើងឯង សុំទោសកុំខឹងណា ខ្ញុំអាចចាប់ឯងពីបទប្តឹងមូសាខាត់ពេលធ្វើការរំខានដល់ប៉ូលីសគឺឯង ខ្ញុំចង់ឲ្យពួកឯងចាប់ខ្ញុំពួកឯងមុខជាមិនចង់ឃើញខ្ញុំត្រូវគេសម្លាប់ទេចាប់ខ្ញុំទៅមេត្តាចាប់ខ្ញុំទៅចាប់ខ្ញុំទៅណាចាប់ខ្ញុំទៅណែគិតទៅណានឹងអាមិនក៏មិនចាប់ខ្ញុំ ទៅហាងតែអង្គុយមើលបានទាត់មកឡើង បើមានបាក់បែកឯងត្រូវតែសង ពួកឯងទៅណាបានទេណែហ៊ានមកណែឈប់កុំតន់ទៅពួកអាចឈួតអាពលិអាក្រក់អាកំរួនោះ កុំអីសោះហាមលិតហួសណាឈប់ មានអីដែរណា
វាលើរបស់ខ្លួនឯងយកវាទៅបន្ទប់វាការ បាទណាហើយកុំឈឺឆាយនៅស្ងៀមទៅចាំខ្ញុំនាំឯងទៅរកពេទ្យ ក៏រញ៉េរញ៉ៃធ្វើអីចាក់ថ្នាំសន្លប់ក៏ចប់រឿងហើយ មិនបានដាច់ខាតជឿប៉ុណ្ណាធ្វើវាផ្ដាំជឿចិត្តបើប្រើកំភ្លើងបាញ់គ្រប់យ៉ាងក៏អាសាបង់ហើយអាចធ្វើឲ្យវាមិនជឿមនុស្សទៀតទេ អញ្ចឹងហ៎អញ្ចឹងធ្វើខ្លួនឯងទៅយើងមុខជាអស់សមត្ថភាពហើយ Brother ម៉ាណែលឿនឆាប់ចូលទៅខ្ញុំនឹងបានជួយតិចរបួសឆ្លងរោគណាឲ្យលឿនមកល្អណាស់ យកតាក់ ជប់សិនកុំបញ្ញាប់ខ្ញុំមិនអីទេវានឹងភ័យកាន់តែខ្លាចជាងមុន Brother ឈឺរបួសនៅជើងណាស់មែនទេបើឯងមិនព្រមមកខ្ញុំជួយឯងប្រហែលត្រូវកាត់ជើងចោលណាឯងធ្លាប់ត្រូវគេធ្វើបាបខ្ញុំមិនចង់ឲ្យឯងឈឺខ្លួនទៀតនោះទេលឿនមកចូលទៅក្នុងទ្រុងចូលទៅណាលឿនទៅក្មេងល្អមកល្អណាស់ក្មេងល្អ Brother តើល្អណាស់ល្អណាស់ មិនអីទេ មិនអីទេមិនខំខ្លាំងវាគ្មានចេតនាខំទេទូរស័ព្ទរោធ្វើឲ្យវាភ័យឆ្កែទទួលសម្លេងទៀតយ៉ាងម៉េចក៏លើកក្រោយបិទសម្លេងផងទៅ ខ្ញុំសុំទោស រួចហើយមែនទេ ឈប់របស់វាខ្លាចជាស្បែកក្រិនបានវាលិតមិនឈប់បើសិនជាលិតទៀតអាចធ្វើឲ្យជាយឺតបើចង់ឲ្យឆាប់ជាត្រូវយកចំណីកាឡូរីទាបឲ្យវាររបស់លេងថ្មីឲ្យបាន2-3ដុំទើបវាគ្មានអារម្មណ៍ stress ហើយមកលិតរបស់ខ្លួនឯងមើលវាណាកុំឲ្យវាលិតរបស់បើសិនជាវាលិតឆាប់តែប្រាប់ខ្ញុំណែចាំដែលខ្ញុំប្រាប់បានឬក៏អត់ ខ្ញុំឆ្លើយហើយតើឬគិតថាខ្ញុំល្ងងតើតែស្ដាប់បញ្យលមែនទេគ្រូពេទ្យធំ អាហារជប៉ុនណា ស្ដាច់តើអូនទៅ អើយនរណាចាក់សោឡានខ្ញុំ ណែអ៊ំណែស្អីហ្នឹងមិនចាំចាក់សោ ណែសុំទោសផងគ្រូពេទ្យថាឡាននេះចតនៅកន្លែងចំណតជនពិការទើបឲ្យខ្ញុំនឹងចាក់សោទៅគឺតែប៉ុណ្្នឹងទេ គេជាមនុស្សពិការអី គេមិនមែនមនុស្សពិការទេ មិនមែនពិការអញ្ចឹងមិនមែនជារឿងរបស់គេទេបែរដែលថានឹងណៃណាតើតាមមកសុំនិយាយជាមួយបន្តិច ចាំបាច់ទេត្រូវផាកប្រហែល ត្រូវផាក$300 គួរតែបានញ៉ាំអាហារជប៉ុនមកខាត់ពេលបែរជាមកត្រូវផឹកតែវិញមកពេលគ្រូពេទ្យរបស់បងម្នាក់នឹងអាយឆាប់គេនៅនោះស្រីដែលរករឿងខ្ញុំពេលទិញអីវ៉ាន់ ផែនដីចង្អៀតម្លឹងអីហ្នឹង បានន័យថាយ៉ាងម៉េច គេជាគ្រូពេទ្យឆ្កែដែលរអ៊ូរហូតតាមផ្លូវហ្នឹង អូហេ ជប់សិនគិតចង់ទៅណាមិនចាំបាច់ទេខ្ញុំថាកុំទៅរករឿងគេអី ខ្ញុំមិនព្រមដាច់ខាត ណែជប់សិន ណែនាងខ្ញុំបានធ្វើស្អីនាងរករឿងពេលដែលខ្ញុំទិញអីវ៉ាន់ថ្ងៃនេះចាក់សោឡានខ្ញុំទៀត
ជាត្រូវសុំទោសអ្នកនាងហើយហាទី1ថ្ងៃនេះនាងឈប់ឡានកន្លែងឈប់ឡានមនុស្សពិការប្រហែលខ្ញុំមិនបានមើលថានាងជាមនុស្សពិការខ្ញុំមិនពិការទេទី2ការដែលនាងឈប់ឡានខុសច្បាប់នាងសមនឹងត្រូវចាក់សោតែនាងបែរជាបន្ទោសខ្ញុំទៅវិញទី3នាងស្រែកចំទាលដូចជាស្រីគ្មានបានអប់រំទូលមានពីអ្នកផ្ទះទី4តាមពិតនាងគ្មានធ្វើអ្វីឲ្យខ្ញុំទេគ្រាន់តែមនុស្សមិនចេះគិតជួបអ្នកដែលចេះគិតការដែលនាងគិតថាខ្ញុំធ្វើដើម្បីធ្វើបាបនាងជារឿងផ្ទាល់ខ្លួនធ្វើឲ្យខ្ញុំដឹងថានាងគ្មានចេះគិតអ្វីសោះហើយនាងគ្មានការភ្ញាក់រលឹកអ្វីសូម្បីតែបន្តិចពេលត្រូវអ្នកដទៃដាស់តឿននាងក៏ខឹងឆេវឆាវខ្ញុំគួរអាណិតហើយព្រមសុំទោសមនុស្សអាចខ្ជូទាបដូចជានាងខ្ញុំមិនគួរប្រកាន់មនុស្សដូចជានាងទេសម្រាប់ថាខ្ញុំសុំទោសណាដែលធ្វើឲ្យនាងក្តៅក្រហាយចេអីឲ្យខ្ញុំនិយាយម្ដងទៀតទេក្រែងនាងមិនយល់នាងដែលនាងនិយាយវាហួសហេតុពេកដឹងហ៎គិតថាខ្លួនឯងឆ្លាតតែម្នាក់ឯងនាងគិតថាអ្នកដទៃល្ងងទាំងអស់អញ្ចឹងមានតែនាងមានខួរក្បាលម្នាក់ឯងទេទោះជានាងរៀនបកែប៉ុណ្ណាក៏នាងមិនអាចមើលងាយនឹងធ្វើបាបគេរៀនតិចជាងនាងបានដែរក្នុងឋានៈខ្ញុំជាប្អូនប្រុសខ្ញុំទទួលយកសម្ដីនាងមិនបាននាងថាឲ្យខ្ញុំបានតែនាងមិនអាចថាឲ្យគេបានជាដាច់ខាតនាងត្រូវស្ដាប់ឲ្យច្បាស់ណាហាមថាឲ្យប្អូនថ្លៃខ្លួនឯងដឹងទេនេះបងស្រីបងអីប្រយ័ត្នមាត់ទៅកុំនិយាយមិនល្អឲ្យសោះអូនដឹងដែរទេថាបងខ្ញុំ IQ ខ្ពស់ដល់135ឯនោះហើយដឹងដែរទេថាបងខ្ញុំរៀនបកកែបំផុតបានលេខ1រាល់ឆ្នាំអូនប្រុសដូចខ្ញុំនេះមិនខុសពីធូលីដីនៅក្នុងភ្នែកនាងនោះទេវ៉ាហើយពេលហៅគាត់នៅសាលាដឹងដែរទេគាត់ខ្មាស់គេខ្លាំងណាស់ខ្ញុំហៅគាត់ថាបងស្រីនៅមុខគេខ្ញុំគ្រាន់តែមនុស្សល្ងងមែនទេអូមានឆ្នាំមួយខ្ញុំខំរៀនណាស់គាត់ទៅបានសរសើរការអភិវឌ្ឍការសិក្សាលេខគីឡូហើយគាត់និយាយថាម៉េចដឹងទេឯងបានលេខ39ពីសិស្ស39នាក់រាល់ឆ្នាំនេះឯងបានលេខ36ក៏ព្រោះថាមិត្តភ័ក្តិឯង3នាក់នោះល្ងងទេឯងមិនគួរបានសរសើរនេះទេព្រោះឯងគ្មានរៀនបកកែស្អីទេចាំជប់លៀងធ្វើអីអូនគិតមើលថាបងមានអារម្មណ៍យ៉ាងម៉េចដែរទៅខ្ញុំសារភាពថាពេលនឹងខ្ញុំនៅក្មេងហើយចិត្តអាក្រក់ជាមួយឯងបានរាល់ថ្ងៃនេះខ្ញុំព្យាយាមគ្រប់យ៉ាងធ្វើល្អជាមួយឯងមិនអញ្ចឹងខ្ញុំមកធ្វើការនៅមណ្ឌលនេះធ្វើអីឯងមិនដឹងថាខ្ញុំត្រូវបាត់បង់អ្វីខ្លះធ្វើការហួសម៉ោងទៅរៀនបន្តយកអនុបណ្ឌិតឃើញទេចរិតគេគឺបែបហ្នឹងនិយាយថាគ្មានថាឲ្យនរណាទេគេនិយាយថាយើងត្រូវអរគុណគេទៅវិញទេហ្នឹងថាអ្នកធ្វើល្អនោះបងគ្រាន់តែជន់ខ្ញុំដូចមុនហ្នឹងដឹងដែរទេគេធ្វើល្អបានតែជាមួយឆ្កែគេមិនដែលល្អជាមួយមនុស្សទេទោះជាឆ្កែនឹងខំគេក៏គេព្រមបដូរជីវិតជួយវាណែខ្ញុំថាមើលទៅបងទុកឆ្កែល្អជាងប្អូនខ្លួនឯងទៅទៀតប្អូនដូចជាខ្ញុំនេះវាល្ងងវាគ្មានបានការស្អីខ្ញុំមិនឆ្លាតដូចជាបងតែបងក៏មិនប្រកែបំផុតដែរ IQ ពេញ140បងនៅខ្វះដល់តែ5ទៀតបានគ្រប់ខ្ញុំបង្រៀនអ្នកដទៃតែម្ដងតែបង្រៀនឯង3ដងសង្ឃឹមថាឯងមុខជាអាចយល់បានតែឯងនៅតែដដែលឯងនៅធ្វើខ្លួនដូចជាកូនក្មេងយកខ្លួនឯងទៅប្រៀបជាមួយនឹងឆ្កែឯងកូនក្មេងពិតមែនខ្ញុំអស់សង្ឃឹមណាស់កូនក្មេងប្រាប់ឲ្យថាកុំមករវល់ជាមួយនឹងគេចុងក្រោយត្រូវគេជេរបាក់មុខអញ្ចឹងប៉ុណ្ណឹងពេញចិត្តហើយនៅគេឯងខ្ជូ135ចាំមានបានវល់ខ្លួនឯងនៅក្រាញ់ច្រើនជាងនាងខ្ញុំបាន35មុខលេខ0ឯងខ្ជូស្មើក្មេងមកតៃចាំខ្ញុំផងកុំអីឯងស្គាល់វាដែរអត់ទេធម្មតាវាមិនចូលក្បែរមនុស្សទេអង្គុយនេះជាស្អីលេងថ្នាំទៅបន្ទប់ខ្ញុំហៅប៉ូលីសមក
យល់ហើយពួកជួញថ្នាំប្រើអម្រ៉ាដាជាឆ្កែយាមសម្បុកពួកវាបានវាមិនខំអ្នកលេងថ្នាំបានអញ្ចឹងបើយើងជួយវាបដូរប្រតិកម្មយើងអាចបញ្ជូនវាឲ្យប៉ូលីសធ្វើជាឆ្កែប៉ូលីស ប្រហែលជាបានប៉ូលីសបង្ហាត់ពូឆ្កែបែកសេដើម្បីដើរល្បាតតាមរកសម្បុកពួកជួញដូរថ្នាំញៀនបង្ហាត់ជាឆ្កែហិតក្លិន ប្រដាខ្ញុំជួយអញបានហើយអញបានចាប់ផ្ដើមសារថ្មីតើទៅអញបានជាឆ្កែប៉ូលីសខ្ញុំមានមោទនភាពខ្ញុំមានមោទនភាពណាស់ខ្ញុំមានមោទនភាពណាស់ 日夜期望變偉大的一個，全力的爭過，每天說我該如何。漸漸人亦變冷漠像冰河，誰若這依步近，全部也給驅趕。只好將生命遠埋藏，追追趕趕，但未曾活過我。今天我只想你悄悄地過，一天一天渺渺茫茫，簡簡單單平常的快樂，只有你可以隨時都許可。從小也慣了遇到苦楚，也要去勇敢的撐過。遊行我常有你懂。